สงครามอาวุธประยุทธ์บ่ายផ្សេងម្ដងគេម្ដងឯងតែបងហោឈាមយោបាយឆ្នះឆ្នាំងបញ្ចប់សង្គ្រាមគ្មានបងហោឈាមនាំគ្នារួមជាតិ
ិលានឈ្នះឈ្នះជាទាំងសណ្ឋានទៀនសន្តិញវិជ្ជមានវិធានជ្រួតជ្រាបជ័យយោជ័យយោដែលជួសន្តិភាពលបីពេញផ្ទៃរៀបធម្មភាពឈ្នះឈ្នះធម្មភាពឈ្នះឈ្នះមោទកម្មភាពខ្មែររួមថែសមិទ្ធផលដែលលើកដំកល់ជាប្រងវតិស័កគំត្រសម្ដេចហ៊ុនសែនដែលជាវិញ្ញលានឈ្នះឈ្នះរះសុខសន្តិភាពរី